ន <Nee kilowat universal movement> <Nee> ៅក្នុងប្រទេសថៃមនុស្សជាង5600នាក់អះអង្ការបានខាត់បងប្រាក់អស់ជាង1ក្បៀស600,000លៀនបាតដែលសារធ្វើដំណាងចចាយផលិតផលរបស់ The Icon Group មនុស្សចំនួន5648នាក់បាននាំគ្នាដាក់ពីបំណងការខាត់បងប្រាក់ចំនួន1ក្បៀស610,000លៀនបាតដែលតម្រូវនឹងការចូលរួមរបស់ពួកគេ នៅក្នុង activities លក់ផ្ទាល់របស់ក្រុមហ៊ុនលក់អនឡាញ The Icon Group គណៈប៉ូលីសរៀបចំការចាប់ប្រក annt ក្រុមហ៊ុនពិបត្តเลี้ยงលួយ Cofaq យោងតាមសារព័ត៌មាន Bangkok Post ចិនសាយកាលពីថ្ងៃទី20ខែតុលាឆ្នាំ2024បានដឹងថាការិយាល័យស៊ើបអង្កេតក្តាបានចាប់រុំឡែកទូររឡែកនៅដើមម្ដងក្នុងការខុសខាតដែលត្រូវបានចាប់ប្រក annt កាលពីល្ងាចថ្ងៃអាទិត្យ ព្រះពុបបាននិយាយថាដើមបណ្ដឹងបានប្តឹងប៉ូលីសទូតៀងប្រទេសចាប់ពីថ្ងៃទី10ដល់ថ្ងៃទី10ខែតុលាសំណួរត្រូវបានបញ្ចប់ជាមួយនឹងដើមបណ្ដឹងចំនួន2822ដែលបានចោទប្រកាន់ថាពួកគេបានចាញ់បោកអប្រាកប្រ hại ជា965លៀនបាតតាមរយៈក្រុមហ៊ុនចាយចាយរបស់ពួកគេជាមួយនឹងផលិតផលរបស់ The Icon Group ដែលបដោតលើអាហារបំពន់ ប្រពន្ធបានបន្តថាមនុស្សជាច្រើនអ្នកទៀតនៅក្នុងប្រទេសថៃនិងប្រទេសផ្សេងទៀតកំពុងប្រមូលផាតាងដើម្បីត្រៀមខ្លួនសម្រាប់ពិបណ្ដឹងនៅពេលខាងមុខក្នុងករណីនេះប្រពន្ធក៏បាននិយាយទៅថាការិយាល័យស៊ើបអង្កេតគណនាក្រុមនឹងចាត់ប្រក័ណ្ឌបន្ទាន់ទៀតលើចន់សង្ស័យរបស់ក្រុមហ៊ុនដែលអាចខントគ្របពីបទលាងលុយកខ្វក់ការខ្ចីប្រាក់ក្លែងបន្លំនិងការប្រមូលផ្ដុំដោយខុសច្បាប់ មន្ត្រីមកពីការិយាល័យស៊ើបអង្កេតកណ្ដារភពឋានឹងជូនដំណឹងដល់ជនសងសាយអាយខុនគ្រប់ចំនួន18នាក់ពីការចោទប្រកាន់បំផែននៅកន្លែងនៃការគុំខ្លួនរបស់ពួកគេប្រភពបានបញ្ជាក់ថាប៉ូលីសមានបំណងបញ្ចាប់ការស៊ើបអង្កេតឬការចោទប្រកាន់បំផែននៅសប្តាហ៍នេះហើយនឹងចាប់ខ្លួនជនសងសាយបន្តទៀតនៅក្នុងសំណុំរឿងនេះរួមទាំងឈ្មោះធំធំដែលមានបណ្ដាញឈ្មោះតូចតាចផងដែរ មុននេះប៉ូលីសបានចាប់ប្រក័ណ្ឌជនសង្ស័យពីបទក្លែងបន្លំសាធារណៈនិងអូព្រតិកម្មកុំព្យូទ័រពីបទបញ្ចូលព័ត៌មានមិនពិតនៅក្នុងប្រព័ន្ធកុំព្យូទ័រមនុស្សជាច្រើនបានបងប្រាក់សម្រាប់ការជឿការចាយចាយរបស់ពួកគេជាមួយក្រុមហ៊ុនបានឲនតែថាពួកគេមិនអាចលក់ផលិតផលក្នុងនាមជាតំណាងរបស់ក្រុមហ៊ុនក្នុងចំណោមអ្នកបដិងដែលបានបង្រ្ហែងខ្លួននៅក្នុងការិយាល័យស៊ើបអង្កេតកណ្ដាលនៅទីក្រុងបាងកកកាលពីថ្ងៃអាទិត្យក៏មានបុរសម្នាក់ពីមកកៅម្នាក់អាយុ70ឆ្នាំ ដែលបាននិយាយថាគាត់បានខាត់បងប្រាក់ក្នុងការវិនិយោគអស់250000បាតនៅក្នុងអាជីវកម្មលក់ផ្ទល់របស់ក្រុមហ៊ុន The Icon Group អនាគតរបស់លោកអ្នកកាន់